ទស្សនវិជ្ជាយើងទៅមើលការអភិវឌ្ឍរីចម្រើននៅក្នុងទឹកដីខេត្តកំពតជាបន្តបន្តទៀតតាក់ទងទៅនឹងមាត់ព្រែកកំពតបាននឹងคล้ายទៅជាសួនកំសាន្តកន្លែងហាត់ប្រាណនឹងទេសចរដ៏តាក់ទាញមួយគំនូរប្លង់ស្ថាបត្យកម្មគម្រោងសាំសង់សួនច្បារមាត់ព្រែកកំពតសម្រាប់បានស្ទើរ 100% ហើយរងចាំតែការឆ្លងយោបល់ថាតើមានចំណុចបន្ថែមអ្វីដើម្បីឲ្យការសាងសង់ប្រកបទៅដោយគុណភាពសុភ័ណភាពសុវត្ថិភាពនិងគ្មានផលប៉ះពាល់ដល់សណ្ដាប់ធ្នាប់សាធារណៈនៅថ្ងៃទី13ខែឧសភាឆ្នាំ2021រដ្ឋបាលខេត្តកំពតបានបើកកិច្ចប្រជុំមួយស្ដីពីវឌ្ឍនភាពការងារគំនូរប្លង់សម្គម្រោងសាងសង់សួនច្បារមាត់ព្រែកកំពតដែលស្ថិតនៅក្នុងសង្កាត់កំពង់បាយក្រុងកំពតដើម្បីជំរុញនិងពន្លឿនរៀបចំអភិវឌ្ឍពង្រីកកែលម្អបន្ថែមឲ្យបានឆាប់ចេញជារូបរាងឯកឧត្តមជីវតាអភិបាលខេត្តកំពតបានលើកឡើងថាគម្រោងកសាងសួនច្បារមាត់ព្រែកក្រុងកំពតនេះគឺមិនត្រឹមតែធ្វើឲ្យមានសុភ័ណភាពឬក៏បរិស្ថានអនាម័យស្អាតប៉ុណ្ណោះទេប៉ុន្តែក៏ត្រូវមានការសិក្សាឲ្យបានច្បាស់លាស់តាមបទដ្ឋានបច្ចេកទេសនៃការរៀបចំមានដូចជាប្រព័ន្ធលូបង្ហូរទឹកបញ្ជាការជន់លិចក្រុងនិងការបង្ហូរទឹកកខ្វក់មានស្តង់ដារបច្ចេកទេសបរិស្ថានផងដែរអាចារ្យបានស្នើមន្ត្រីជំនាញនិងអាជ្ញាធរត្រូវរួមគ្នាផ្តល់យោបល់ពាក់ព័ន្ធទៅលើការរចនាប្លង់គូលសួនច្បារត្រូវបញ្ស៊ីតាមលក្ខណៈបច្ចេកទេសជំនាញនៃផ្នែកនិងស្ថាប័ននីមួយៗដែលមានការពាក់ព័ន្ធហើយផ្ដោតសំខាន់ទៅលើសុភ័ណភាពនិងបរិស្ថានស្អាតដោយបញ្ជាផលប៉ះពាល់ផ្សេងផ្សេងផងដែរបើតាមគំនូសព្រៀងប្លង់ស្ថាបត្យកម្មដែលចេញដោយមន្ទីររៀបចំដែនដីនគររូបនីយកម្មនិងសំណង់ខេត្តបានបង្ហាញថាការពង្រីកកែលម្អសួនច្បារមាត់ព្រែកកំពតនេះត្រូវពង្រីកចូលទៅក្នុងព្រែកបន្ថែមប្រវែង15ម៉ែត្រសួនច្បារនោះមានការកសាងរង្វង់មូលបាញ់ទឹកលយចូលទៅក្នុងព្រែកមានផ្លូវជិះកង់ទៅទាំង3ម៉ែត្រផ្លូវដើរកំសាន្តហាត់ប្រាណទៅទាំង6ម៉ែត្រសួនច្បារនិងបង់សម្រាប់អង្គុយលេងសម្រាប់លំហែកាយចំណតសម្រាប់ចតរថយន្តម៉ូតូមានការបែងចែកតំបន់រូបសំណាក់តំណាងសួនច្បារខេត្តកំពតមានដាក់បង្កាន់ដៃការពារកុមារកុំឲ្យធ្លាក់ទឹកព្រែកបាទមានដាំផ្កានិងដាំដើមឈើចម្រុះជាដើមគម្រោងកែលម្អពង្រីកសួនច្បារនេះបាទរៀបចំបាទចាប់ពីចំណុចគល់ស្ពានថ្មីបាទទៅដល់គល់ស្ពានចាស់ហើយសួននេះនឹងคลายទៅជាទីកន្លែងដ៏តាក់ទាញថ្មីមួយបន្ថែមទៀតសម្រាប់ភ្ញៀវទេសចរដែលមកកំសាន្តខេត្តកំពតពិសេសក្រុងកំពតនេះផ្ទាល់តែម្ដងបាទនេះជាការបន្ថែមបាទទៅលើអ្វីដែលមានស្រាប់នៅក្នុងទឹកដីខេត្តកំពតគឺមាត់ព្រែកបាទទេសភាពនៅតាមមាត់ព្រែកមាត់អូរនេះគឺជាកន្លែងដែលមនោរម្យណាស់សម្រាប់ភ្ញៀវទេសចរក៏ដូចជាអ្នកដែរគាត់ចូលចិត្តបាទទៅបន្ធូរអារម្មណ៍បាទដែលមានបរិយាកាសធម្មជាតិមានទឹកបាទអញ្ចឹងគឺពួកគាត់ចូលចិត្តបាទជាពិសេសសម្រាប់បងប្អូនរស់នៅក្នុងខេត្តកំពតនឹងផ្ទាល់តែម្ដងបាទពេលល្ងាចឡើងអីចឹងទៅគាត់សម្រាកពីការងារគាត់ដើរកំសាន្តហាត់ប្រាណទៅអង្គុយលេងបាទបាទទីតាំងនោះរៀបចំកាន់តែល្អមនុស្សម្នានឹងទៅទីនោះកាន់តែច្រើនហើយក៏ជាការបង្ហាញសម្រាប់ភ្ញៀវទេសចរក្រៅស្រុកឬក៏ខេត្តក្បែរក្បែរណាអាចទៅលេងកំសាន្តផងទៅបាទមើលឃើញអំពីអ្វីដែលកំពុងតែមានការអភិវឌ្ឍបាទនៅក្នុងមូលដ្ឋាននៃទឹកដីខេត្តកំពតបាទអញ្ចឹងឥឡូវពេលនេះគំនូសប្លង់នេះគឺរៀបចំស្ទើរតាម 100% ហើយនៅតែមានការបន្ថែមពីជំនាញមានការខ្វះខាតតាណាបន្ថែមតាណាឲ្យកាន់តែល្អបន្ថែមទៀតនឹងធ្វើការតែម្ដងហើយបញ្ចប់ពីការងារនេះទៅនឹងបានលេចចេញជារូបរាងពិតប្រាកដមកនោះគឺថាបានដំណើរទៅដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងខេត្តតលក៏ដូចជាអ្នកដែលមកពីខេត្តផ្សេងជាភ្ញៀវទេសចរហ្នឹងបានទៅផ្ដិតយករូបភាពទៅលេងកំសាន្តដើរលំហែកាយអត់ប្រាណបាទជាប្រយោជន៍សំខាន់ណាស់សម្រាប់ខេត្តនីមួយៗដែលបានរៀបចំទីតាំងកន្លែងអញ្ចឹងសម្រាប់បងប្អូនប្រជាពលរដ្ឋខ្លួនឯងផ្ទាល់ក៏ដូចជាភ្ញៀវបរទេសនោះចា៎កំពតជាពិសេសគឺនៅតាមដងព្រែកហ្នឹងណាលោកសម្រាប់ពេលយើងទៅអង្គុយកន្លែងបងកន្លែងអីយើងមើលបេកក្រោនខាងក្រោយដូចរូបគំនូរអញ្ចឹងបាទស្អាតណាស់ពេលដែលមានទឹកតែមើលទៅមានភ្នំពីក្រោយហ្នឹងទៅអ្នកខ្លះបីពីថតរូបមកម្ដងម្ដងគឺស្រឡាញ់ទិដ្ឋភាពនៅក្នុងក្រុងកពតហ្នឹងហើយបាទតំបន់ទេសចរហ្នឹងក៏ច្រើនសម្បូរបែបមែនទែនដែលបងប្អូនប្រជាពលរដ្ឋកថាងទៅកពតវិលវិញមួយថ្ងៃក៏បានប្រហែលជើងក៏បានដែរព្រោះផ្លូវឥឡូវនេះផ្លូវជិតលេខ3ក៏ស្អាតដែរចាប់ផ្ដើមដំណើរការបានល្អប្រសើរជាងមុនច្រើនមែនទែនហើយសម្រាប់
ទីតាំងតំបន់កំសាន្តក៏មានការកែច្នៃបន្ថែមល្អប្រណិតបន្ថែមទៀតតាក់ទាញភ្ញៀវទេសចរដូច្នេះការអភិរក្សការថែទាំការជួសជុលការកែលម្អបន្ថែមនេះគឺជារឿងសំខាន់សម្រាប់បងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តកំពតដែលគាត់នឹងទទួលបានប្រយោជន៍តាមរយៈការផ្តល់សេវាកម្មទេសចរហើយជឿជាក់ថាក្រោយ COVID-19 អ្វីៗបានល្អប្រសើរឡើងកំពតនឹងក្លាយទៅជាគោលដៅទេសចរយ៉ាងតាក់ទាញបំផុតសម្រាប់ភ្ញៀវទេសចរជាតិរួមនឹងអន្តរជាតិ